ក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីម្សិលមិញបានឲ្យដឹងថាគេគ្រោងនឹងធ្វើអ្វីទីការសាធារណៈនាពេលឆាប់ឆាប់ខាងមុខសម្រាប់ប្រជាពលរដ្ឋដែលមានទីលំនៅនៅសងខាងផ្លូវរថភ្លើងក្នុងក្រុងភ្នំពេញដើម្បីស្ទង់មតិពីផលប៉ះពាល់ខណៈដែលផ្លូវអាកាសមួយត្រូវបានគេគ្រោងនឹងស្ថាបនានោះ ក្រសួងនេះនឹងលើកឡើងនៅក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនក្រសួងនេះបានលើកឡើងនៅក្នុងសេចក្តីជូនដំណឹងមួយរបស់ខ្លួនថាគម្រោងសាងសង់ផ្លូវអាកាសល្បឿនលឿនជាគម្រោងសាងសង់នៅលើផ្លូវដែកដែលមានស្រាប់ពីស្ថានីយ៍ផ្លូវដែកភ្នំពេញទៅកាន់ប្រលានយន្តហោះអន្តរជាតិភ្នំពេញវាជាជម្រើសមួយល្អប្រសើរនៅក្នុងការសម្រេចចិត្តព្រោះវានាំមកនៅប្រព័ន្ធដឹកជញ្ជូនក្នុងក្រុងបានល្អកាត់បន្ថយការកកស្ទះផ្ដល់ផលប៉ះពាល
rong for Vetica Saturna nu, Munning at Nyat, our chap dam stapana. But Tam Sikhade Procano, Bam and Chap, Bantan Tar of Homer Dopini, Grosung, Saturna Can and Dutch in June, no tighten near a hang tire as Sachum Hall, the Knocka Rip Chong Vetica Saturna dot die, no pay the mint cast and bright period of tappy bar. How Ban and Pivoni outpour rot, Mirazap heaps snap snap. ដើម្បីទុកវត្តភាពឲ្យរដ្ឋាភិបាលពិចារណារោគដំណោះស្រាយមួយដែលអាចទទួលយកបានទាំងអស់គ្នា